ចៅខ្មែរយើងជាច្រើនប៉ុណ្ណេះផ្លូវលោកឲ្យយល់ដឹងបាទហើយដល់ចុងក្រោយនេះគាត់បានបង្កើតនៅសាកល GLS វិទ្យាស្ថានសក្យបុត្រជាគុណតម្លៃមួយដ៏ធំធេងហើយគាត់បង្កើតវិទ្យាស្ថានផ្សេងផ្សេងទៀតជាច្រើនតាមឮមកញាតិញោមបាទហ្នឹងហើយអញ្ចឹងសេចក្តីល្អរបស់គាត់គឺជាសេចក្តីល្អកាលណាបើបុគ្គលអ្នកទទួលសេចក្តីល្អហើយរមើលគុណអាហ្នឹងវាចូលទៅក្នុងមគ្គថារមើលគុណណាញាតិញោមបាទអញ្ចឹងដោយកូនចៅប្រុសស្រីផងដែរមេដាបិតាមានគុណអញ្ចឹងណាអញ្ចឹងយើងរមើលគុណវាចូលទៅក្នុងមន្ទិលទី2នេះឬអ្នកដតីណាមួយចៅវាយដែលគាត់មានគុណអញ្ចឹងទៅហើយយើងរមើលគុណក៏ឈ្មោះថាមគ្គដែរបាទព្រះសង្ឃជាអ្នកមានគុណបាទព្រះពុទ្ធជាអ្នកមានគុណរបស់ពុទ្ធបរិស័ទព្រះរាជាជាអ្នកមានគុណរបស់ប្រជាជនដែលព្រះរាជាប្រកបដោយទុស្សពិតរាជធម៌ប៉ុណ្ណានិងលោកគ្រូអ្នកគ្រូជាអ្នកមានគុណរបស់សិស្សានុសិស្សបាទម៉ែឪជាអ្នកមានគុណរបស់កូនចៅប្រុសស្រីបាទចៅវាយជាអ្នកមានគុណរបស់អ្នកបម្រើទាំងឡាយទាំងពួងអញ្ចឹងណាប៉ុណ្ណាអញ្ចឹងជារួមមកឲ្យតែអ្នកមានសេចក្តីល្អទៅលើអ្នកដតីហើយអ្នកដតីរមើលគុណមិនដឹងគុណឈ្មោះថារមើលគុណជាមគ្គទី2ជាមន្ទិលប៉ុណ្ណាបាទទី3អ៊ីសាសេចក្តីចំណែនបាទចំណែនហ្នឹងគឺអ្នកដតីគេធ្វើអីកើតបាទហើយយើងធ្វើអីមិនកើតហ្នឹងចិត្តហ្នឹងវាចំណែនអ្នកដតីមានលៀបមានយុះណាដូចនៅក្នុងប្រសងយើងសបោកន្លែងហ្នឹងញាតិញោមអ៊ីសាហ្នឹងចំណែនប្រសងអង្គណាមានលៀបកម្មមិនទាន់មានលៀបមិនសូវគេចំណែនមិនសូវគេស្អប់ទេប៉ុណ្ណាតែមានលៀបមានយុះគុណចាស់ផ្សេងផ្សេងទៀតលោកចំណែនមានធម៌ហ្នឹងច្រើនតែមាននៅក្នុងប្រសងក៏ច្រើនដែរហ្នឹងដូចថាបុះដូចគ្នាអញ្ចឹងបានដឹងញាតិញោមអញ្ចឹងហើយយើងត្រូវសង្កត់ចិត្តយើងត្រូវអត់ធ្មត់ពេលអង្គដតីលោកមានលៀបយើងកុំចំណែនតែចំណែនយើងអត់មានលៀបអត់មានជ័យអីទេទៀតតែណាយើងសង្កត់ចិត្តយើងគិតថានេះជាបុណ្យរបស់លោកបើលោកដតីធ្វើអីកើតយើងកុំចំណែនលោកយើងសាធុការជាមួយលោកទៅយើងនឹងបានបុណ្យបើយើងរឹតតែចំណែនយើងរឹតតែអត់កណាយើងរឹតតែចំណែនលោកយើងរឹតតែអត់បើយើងអនុមោទនាឃើញលោកមានលៀបមានយុះយើងអនុមោទនាជាមួយយើងនឹងបានបុណ្យជាមួយលោកកណានឹងយើងនឹងបានបុណ្យអញ្ចឹងហើយកុំចំណែនដូចឥឡូវវិទ្យាស្ថានសក្យបុត្រយើងកម្មមិនទាន់មានសាលាមិនទាន់មានអីចឹងទៅគេមើលមិនសូវឃើញហ្នឹងហើយបានតែត្រឹមដីគេថាមានតែដីទៅទេគ្មានបានស្អីផង4 10ឆ្នាំហើយហ្នឹងហើយឥឡូវដល់ពេលមានសាលាមានកុដមានអីចឹងទៅថ្ងៃក្រោយគួរថ្ងៃមានគេចំណែនថាចេះថាចុះបាទហ្នឹងហើយញាតិញោមអញ្ចឹងការចំណែនហ្នឹងគឺជាមន្ទិលធម៌មួយដែរណាញាតិញោមអ៊ីសាណាបាទហ្នឹងធម៌ទី3បាទអញ្ចឹងយើងត្រូវកាត់បន្ថយគេណាកាត់បន្ថយទី4ណាមច្ឆរិយៈសេចក្តីកំណាញ់បាទសេចក្តីកំណាញ់ហ្នឹងមាននៅក្នុងសន្តានចិត្តបុគ្គលណាបុគ្គលនោះមិនធ្វើទានដរាបនោះបាទឲ្យតែមានសេចក្តីកំណាញ់យើងនឹងឈ្មោះថាជាបុគ្គលក្រលហេងលហាមក្រជាតិនឹងហើយក្រជាតិក្រើយទៀតបាទណាក្រមួយលានជាតិមួយកោតជាតិមានមច្ឆរិយៈដរាបណាការលះបង់របស់យើងគឺមិនមានសោះឡើយមិនបាច់ថាមានលុយ1000នេះទោះបីតែមានដល់ទៅរាប់លានកោតរាប់ប៉ោនកោតក៏ដោយតែមានមច្ឆរិយៈហើយលះមិនបានទេបាទណាធ្វើទានមិនបានទេហ្នឹងហើយមិនបាច់ថាអ្នកខ្ញុំក្រខ្ញុំធ្វើទានមិនកើតអត់ទេអត់មកពីក្រទេរឿងធ្វើទានមិនកើតហើយក៏មិនមែនមកពីមានដែរគឺមកពីមច្ឆរិយៈហ្នឹងញាតិញោមអញ្ចឹងដរាបណាមានមច្ឆរិយៈគឺញាតិញោមមានលុយកប់ពពើក៏ធ្វើទានមិនកើតដែរគុណចាស់មានបច្ច័យ4បណ្ណាក៏ដោយតែមានមច្ឆរិយៈហើយក៏ធ្វើទានអត់កើតដែរអញ្ចឹងមច្ឆរិយៈធម៌ទី4ហ្នឹងជាមន្ទិលអញ្ចឹងគាត់បីលះចោលទើបយើងខ្លាចជាអ្នកមានបាទហ្នឹងហើយលះធម៌ហ្នឹងចោលឈ្មោះថាអ្នកមានដែរទោះបីក្របណ្ណាក៏ដោយព្រោះថាយើងអាចធ្វើទានបានបាទណាហ្នឹងហើយយើងក្រដល់កម្រិតណាក៏ដោយឲ្យតែលះមច្ឆរិយៈចោលឈ្មោះថាអ្នកមានហើយបើហ្នឹងធម៌ទី4ធម៌ទី5ហ្នឹងមាយាសេចក្តីលាក់ពុតហ្នឹងហើយលាក់ពុតហ្នឹងញាតិញោមដឹងល្បិចច្រើនណាបាទលាក់គំនូចលាក់ពុតហ្នឹងបាទណាបាទលាក់ពុតហ្នឹងហើយលាក់ហ្នឹងថាលាក់ពុតយ៉ាងមួយយ៉ាងបាទហ្នឹងហើយធម៌ទី5បាទណាធម៌ទី6សាថយៈសេចក្តីអួតអាងបាទអួតបកាយអួតហ្នឹងហើយអួតចុះអួតឡើងគេដេញតន់ទៅទេរើអីគ្មានទេញាតិញោមបាទធ្វើបានប៉ុណ្ណេះអួតប៉ុណ្ណោះបើរើបាន10000ថាបាន20000ហ្នឹងគឺសំដៅយើងអ្នកបកាយអួតទៅហ្មងញាតិញោមមិនអីទេមិនអីទេខ្ញុំធ្វើបានបាទដល់ទីបញ្ចប់អត់បានអីទាំងអស់បាទហ្នឹងហើយគឺអួតបកាយអួតបាទណាបាទសាថយៈបាទណាសេចក្តីអួតអាងហ្នឹងទី6បាទណាជាមន្ទិលដែរណាញាតិញោមបាទទី7មុសាពោលកុហកបាទពោលពាក្យកុហកណាញាតិញោមបាទអ្នកណាតាណាក៏អាចកុហកបានដែរប៉ុន្តែសម្រាប់អ្នកមានសិលគឺមិនអាចកុហកបានទេបាទណាបាទអញ្ចឹងនៅលើលោកនេះ រកបុគ្គលណាដែលមិនចេះកុហកតិចតិចបំផុតញាតិញោមបាទមើលញាតិញោមណាតាំងចិត្តដែលថាមិនកុហកបានណាបើមិនងាយទេបើមិនកុហកអ្នកដទៃក៏កុហកចៅខ្លួនឯងដែរបាទហ្នឹងហើយបើមិនកុហកអ្នកដទៃក៏កុហកនៅក្នុងគ្រួសារហ្នឹងដែរបាទឃើញទេមិនងាយរក្សាបានទេញាតិញោមមុសាវាទាហ្នឹងអញ្ចឹងវាចូលទៅក្នុងមន្ទិលដែរណាបាទណាបាទសមាទានកាន់យកបានគឺបុគ្គលនឹងខ្លាំងហ្មងមិនចេះកុហកណាញាតិញោមពោលតែពាក្យសច្ចៈហ្នឹងហើយបើនិយាយថាមនុស្សធម្មតាអាចទៅនៅព្រៃបានជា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 សច្ចៈបុគ្គលណាបាទជាសច្ចាំងជាតបោះសច្ចាំងណាបាទណាអ្នកដែលមិនពោលកុហកណាបើអញ្ចឹងមិនងាយទេមិនងាយរើបានតែហ្មងញាតិញោមបើបុគ្គលណារក្សាបានគឺថាក្រៃលែងណាស់បាទណាបាទហ្នឹងគឺជាមន្ទិលទី7ណាបាទណាយើងអាចលះបានទេហ្នឹងហើយត្រូវតែរៀនលះបាទណាបាទហ្នឹងទី7ទី8បាបច្ឆាបាទបាបច្ឆាហ្នឹងគឺសេចក្តីប្រាថ្នាលាមុបាបច្ឆាប្រាថ្នាអាក្រក់បាទគេប្រាថ្នាដែរគេប្រាថ្នារួចចាក់ទុកបាទប្រាថ្នាបានព្រះនិព្វានប្រាថ្នាស្ដាប់ពធបាទប្រាថ្នាល្អល្អជាច្រើនទៀតបាទណាដល់ពេលឯងនេះប្រាថ្នាលាមុដាក់បាតលោកម្ដងប្រាថ្នាចង់បានប្រពន្ធ7អីចឹងហ៎ញោមហ្នឹងហើយណាប្រាថ្នាលាមុបាទប្រាថ្នាអីផ្សេងផ្សេងទៀតប្រាថ្នាអាក្រក់អាក្រក់ណាញោមច្រើនបាទហ្នឹងហើយខ្សែខ្សឹបខ្សឹបខ្សឹបមាត់ហ្នឹងដឹងប្រាថ្នាអីខ្លះទៀតណាបាទណាបាទហ្នឹងប្រាថ្នាដូចនាងអឺម្នាក់ហ្នឹងដាក់បាតលោកថាឲ្យបរោះណាឃើញនាងកាលណាឲ្យវែងប៉ុណ្ណឹងឲ្យស្អាតហើយឲ្យបរោះបរោះណាឃើញឲ្យវែងឲ្យឈួតឃើញទេបាទនាងអមាតន្តីញាតិញោមបាទគាត់ដាក់បាតប្រគិនប្រសងប្រគិនលោកទៅគាត់ប្រាថ្នាជាតិណាណាឲ្យរូបស្អាតហើយបរោះណាគាត់តែសម្លឹងឃើញឈួតត្មងវែងស្មារតីហ្មងអាហ្នឹងប្រាថ្នាដែរគេថាប្រាថ្នាលាមុឃើញទេវាចូលទៅក្នុងមន្ទិលញាតិញោមហ្នឹងហើយឲ្យអ្នកដតីស្រឡាញ់ខ្លួនលំបាកវេទនាចឹងទៅណាបាទណាបាទហ្នឹងហើយបានសម្រេចមែនដោយបុណ្យបាទហ្នឹងហើយហ្នឹងទី8ជាមន្ទិលញាតិញោមចឹងពេលខ្លះយើងកុំប្រាថ្នាអាក្រក់ពេកកុំប្រាថ្នាលាមុពេកញាតិញោមបាទប្រាថ្នាល្អល្អទៅលោកម្ចាស់បានសម្រេចគុណធម៌ណាសូមឲ្យខ្ញុំកណាបានសម្រេចគុណធម៌ហ្នឹងហ៎ញាតិញោមព្រះអរិយៈទាំងឡាយលោកតែងប្រាថ្នាអញ្ចឹងបាទណាបាទហ្នឹងហើយលោកថាលោកបានសម្រេចគុណធម៌ណាសូមឲ្យលោកខ្ញុំកណាបានចំណែកនៅគុណធម៌នោះផងដែរអាហ្នឹងគឺប្រាថ្នាល្អណាញាតិញោមបាទហ្នឹងហ្នឹងទី8ទី9ហ្នឹងមច្ឆាទិដ្ឋិបាទណាចុងក្រោយនេះទី9គឺសេចក្តីយល់ខុសយល់ខុសហ្នឹងជាសត្រូវក្នុងខ្លួនណាញាតិញោមជាសត្រូវដ៏កាចសាហាវបំផុតនេះទី1នៅសមាទិដ្ឋិញាតិញោមគេនេះសមាទិដ្ឋិសង្កបោសមាវាចាសមាកមន្តោសមាជីវោសមាវាយាមោសមាសតិសមាសមាធិចុងក្រោយត្រូវតែមានសមាធិហើយញោមញោមខ្លះកិច្ចអត់ធ្វើសមាធិទេមួយជាតិនឹងអត់ទេឬតែសមាធិខ្ជិលហ្មងខ្ជិលអង្គុយបើត្រឹមតែស្ដាប់ធម៌រៀនធម៌ចម្រើនវិបស្សនាអូខេមិនអីទេកូនចាស់ហ្នឹងហើយរៀនអភិធម្មរៀនវិបស្សនាយល់ចិត្តចេតសិកមានសតិបញ្ញាកើតឡើងទីណាដឹងធម៌នៅទីនោះអញ្ចឹងអូខេបើប៉ុន្តែឲ្យទៅអង្គុយសមាធិអត់ចូលចិត្តអង្គុយថាអត់បានទេញោមមួយជាតិនេះអត់ណាស់ក៏ត្រូវតែចូលវគ្គសមាធិម្ដងដែរបាទទោះបីញាតិញោមជិលយ៉ាងណាក៏ដោយត្រូវតែមានវគ្គសមាធិ3ថ្ងៃ7ថ្ងៃ10ថ្ងៃត្រូវតែចូលរៀនម្ដងឲ្យដឹងមើលសមាធិវាយ៉ាងម៉េចបាទអញ្ចឹងហើយបានថ្ងៃហ្នឹងថ្ងៃថ្ងៃថ្ងៃទី7 8 9ហ្នឹងវាជាស្ថានយើងហ្នឹងបើកវគ្គសមាធិតែ3ថ្ងៃទេញាតិញោមអត់យូរទេហើយមកមើលវគ្គខាត់សាកមើលមើលវាយ៉ាងម៉េចកុំខ្លាចបាទណាបាទអាហ្នឹងដើមដើមចមកពីអីមកពីមានសមាទិដ្ឋិញាតិញោមអញ្ចឹងកាលណាបើយើងមិនមានសមាទិដ្ឋិទេមានតែមច្ឆាទិដ្ឋិតែមច្ឆាទិដ្ឋិហើយគឺចូលទៅក្នុងមន្ទិលញាតិញោមផ្លូវខុសបើបុគ្គលណាមានមច្ឆាទិដ្ឋិជាប់នៅក្នុងប្រាណបុគ្គលនោះនឹងមានជួនពីលជាប់នៅក្នុងសន្តានចិត្តបានន័យថានាំយើងទៅរកសេចក្តីវិនិច្ឆ័យហើយញាតិញោមបើគ្មានសមាទិដ្ឋិណាបាទណាបុគ្គលណាមានសមាទិដ្ឋិបុគ្គលនោះឈ្មោះថាមានមិត្តសម្លាញ់នៅក្នុងសន្តានចិត្តប្រាប់ផ្លូវយើងទៅរកផ្លូវត្រូវរហូតដោយសារមានសមាទិដ្ឋិសូមអនុមោទនាអញ្ចឹងនេះអាត្មាភាពលើកឡើងនៅមន្ទិល9យ៉ាងបាទណាមកសម្ដែងថ្លែងប្រគេនដល់កណ្ដាគុណចាស់ជូនដល់ញាតិញោមពុទ្ធបរិស័ទថាកាលណាបើយើងមានមន្ទិលទាំង9យ៉ាងហ្នឹងហើយយើងហ្នឹងមិនល្អទេបាទណាត្រូវតែលះបង់ទី1ហ្នឹងកោធោសេចក្តីក្រោធខឹងទី2មគ្ខោសេចក្តីរមើលគុណទី3អ៊ីសាសេចក្តីច្រណែនទី4មច្ឆរិយៈសេចក្តីកំណាញ់ទី5មាយាសេចក្តីលាក់ពុតបាទណាទី6សាថៃយ៉ាងសេចក្តីអួតអាងទី7មុសាពោលពាក្យកុហកណាទី8បាបច្ឆាបាទណាសេចក្តីប្រាថ្នាដ៏លាមុទី9មច្ឆាទិដ្ឋិហ្នឹងហើយធម៌ទាំង9ហ្នឹងមាននៅក្នុងខ្លួនបុគ្គលណាគុណចាស់អង្គណាគុណចាស់អង្គនោះនឹងមានភ័យជាប់តាមខ្លួនណាអញ្ចឹងយើងត្រូវតែលះបង់បាទណាលះបង់ម្ដងតិចម្ដងតិចទៅកុំឲ្យវាមានច្រើនពេកមាននៅតែមានហ្នឹងប៉ុន្តែកុំឲ្យវាច្រើនពេកឲ្យវាតិចតិចមកទីបំផុតជាតិជួបពុទ្ធឬក៏កសាងបារមីដោយខ្លួនឯងទៅលះដោយខ្លួនឯងឬក៏ស្ដាប់ធម៌ពុទ្ធទៅឲ្យលះអស់ធម៌នឹងតែម្ដងសូមអនុមោទនា សាធុសាធុសាធុ។